អ្នកពិភាក្យយល់ឃើញថាការធ្វើទស្សនកិច្ចរបស់រដ្ឋមន្ត្រីក្រសួងការបរទេសគឺលោកទៀបាញ់និងគណៈប្រតិភូកងទ័ពការបរទេសទៅប្រទេសចិនគឺមិនត្រឹមតែជាការពង្រឹងទំនាក់ទំនងក្នុងកិច្ចសហប្រតិបត្តិការរវាងកងទ័ពនិងកងទ័ពទេលុះពីនេះអាចជាការសម្រួលសម្រាប់ឲ្យកងទ័ពចិនងាយស្រួលប្រាស្រ័យមូលដ្ឋានកងទ័ពជើងទឹករៀមដែលអ្នកក្លាមើលនិងសារព័ត៌មានអាមេរិកសង្ស័យថាកម្ពុជាបានអនុញ្ញាតឲ្យចិនបង្កើតទីតាំងសម្រាប់កងទ័ពចិននៅទីនោះ ជាក្នុងដំណើការទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារជាតិលោកទ ிய បាញ់ទៅកាន់ប្រទេសចិនកាលពីថ្ងៃទី13ខែសីហាអ្នកវិភាគព្រួយបារម្ភថាកម្ពុជាអាចជួយសម្រួលដល់ការប្រើប្រាស់ទីតាំងមូលដ្ឋានកងទ័ពជើងទឹកនៅសមុទ្ររៀមក្នុងកលតិសាសនាមួយដែលប្រទេសចិនត្រូវការចំពោះតំណែងតំណងរវាងប្រទេសមហាអំណាចជាមួយនឹងប្រទេសតូចតាចដោយជាប្រទេសកម្ពុជានោះប្រទេសកម្ពុជាពិតជាខាតប្រយោជន៍ច្រើននិងអាចរងសម្ពាធពីប្រទេសមហាអំណាចដទៃ ហើយចោតថាកម្ពុជាអាចចូលដៃជើងជាមួយចិនលុះពីនេះប្រទេសចិនអាចយកកម្ពុជាសម្រាប់ធ្វើជាតំបន់តតាំងនៅក្នុងចំនួនរបស់ប្រទេសមហាអំណាចនៅថ្ងៃមុខអ្នកវិភាគនយោបាយលោកកឹមសុកប្រាវិទូអាស៊ីស្រីនៅរសៀលថ្ងៃទី14ខែសីហាថាតំណាក់តំណងរវាងចិននិងកម្ពុជាមានចំណងមានបំណងចង់បាន ចាត់តាមអ្នកដំណងរវាងចិននិងកម្ពុជានោះគឺកម្ពុជាមានបំណងចង់បានការគ្រប់គ្រងពីប្រទេសចិនក្នុងការផ្ទេរអំណាចពីអពុកតើកូនគឺពីលោករងយមត្រីហ៊ុនសែនទៅឲ្យលោកហ៊ុនម៉ាណែតនៅពេលខាងមុខគឺពេលដែលកម្ពុជាពឹងចិនហើយហើយចិនក៏អាចមានលេសទាសគុណសម្រាប់ជាថ្ណោឲ្យកងទ័ពចិននោះបានបោះទីតាំងនៅក្នុងដែនសមុទ្រកំពង់ផៃរៀម លោកបន្តថាពេលនោះកម្ពុជានឹងធ្លាក់ទៅក្នុងវិបាកនយោបាយរវាងប្រទេសមហាអំណាចនិងមហាអំណាចហើយមួយទៀតនោះគឺកម្ពុជាអាចរងគ្រោះពីការប្រកួតប្រជែងទាំងនោះការដែលបច្ចុប្បន្នមិនសบายចិត្តមួយទៀតគឺវាធ្វើឲ្យខ្ទាស់ផលប្រយោជន៍នៃវិស័យការពាណិជ្ជកម្មកម្ពុជាដែលត្រូវមានតំណាក់តំណងទលំទលាយរវាងកម្ពុជាសហរដ្ឋអាមេរិក កម្ពុជាអូស្ត្រាលីកម្ពុជាជប៉ុនគឺក្នុងតំណតំណងកងទ័ពនិងកងទ័ពមិនមែនត្រឹមតែតំណតំណងកងទ័ពនៃគណៈបពាប្រជាជនកម្ពុជាជាមួយនឹងកងទ័ពជំននោះទេ ជាប្រតិកម្មរបស់អ្នកវិភាកនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងការពារជាតិកីលោកទៀបបាញ់បានដឹកនាំកណៈប្រតិភូខ្មែរទៅទស្សនកិច្ចប្រទេសចិនកាលពីថ្ងៃទី13ខែសីហាម្សិលមិញស្រេចនេះប្រកាសរបស់ក្រសួងការពារជាតិកាលពីថ្ងៃទី12ខែសីហាបញ្ជាក់ថាលោកទៀបបាញ់និងកណៈប្រតិភូនៃក្រសួងការពារជាតិនិងពិភិសាការងាររវាងមេបញ្ជាការកងទ័ពនៃប្រទេសទាំងពីរចាំចំណាយពេល4ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែសីហានេះ ក្នុងដំណើការទស្សនកិច្ចទៅប្រទេសចិនលើកនេះលោកទ ிய បាញ់នឹងជួបពិភាក្សាផ្លាស់ប្តូរបទពិសោធន៍អំពីវិបត្តិនៅក្នុងតំបន់និងអន្តរជាតិជាមួយអនុប្រធានគណៈកម្មាធិការយោធាមជ្ឈមនៃប្រទេសចិនលោកស៊ីលីឈាងលោកស៊ីលីឈីឡាងចាប់បន្ទ ައި ពីនេះលោកនឹងធ្វើជាអធិបតីនៅក្នុងពិធីកោះចុះហត្ថលេខាលើពិធីសារ២ចំណុចទី1គឺខិច្ចសពរបដកាយយោធា ទី2កិច្ចសហប្រតិបត្តិការបច្ចេកទេសយុធាក្នុងការពង្រឹងសមាជិកលើកកម្ពស់សមរម្យកងទ័ពនឹងអាចធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធដែលហៅថាយុទ្ធសាស្ត្រទុននិងយុទ្ធសាស្ត្រនឹងនឹងជាការងាយស្រួលឲ្យយោធាធិរយកទៅប្រាស្រ័យប្រាស្រ័យនៅក្នុងវិស័យការពីជាតិ អ្នកវិទ្យុអាស៊ីសេរីបានមិនទាន់អាចត եղ តងសុំការស្រាយបំភ្លឺជុំវិញរឿងនេះពីអ្នកនាំពាក្យក្រសួងការបរទេសលោកឈុំសុជាតិនិងអ្នកនាំពាក្យរដ្ឋភិបាលលោកផៃសិផានបានទេនៅថ្ងៃទី14ខែសីហាដោយទូរស័ព្ទឆាយចូលច្បាស់ដងតែពុំមានអ្នកទទួលអ្នកវិភាគនយោបាយលោកកឹមសុកលើកឡើងទៀតថាក្នុងដំណើរទស្សនកិច្ចរបស់លោកទៀមបាញ់ទៅចិនលើកនេះអាចជាការបកស្រាយបំភ្លឺ សមគមអយចិនយល់ច្រឡំពីករណីដែលលោកហ៊ុនម៉ាណែតមានទំនិញទំនងការទូតរវាងកងទ័ពជាមួយនឹងវៀតណាមហើយមួយវិញទៀតគឺជាការរឹតចំណងអាយកាន់តែស៊ីជម្រៅដើម្បីឲ្យប្រទេសចិនអាចការពីអំណាចរបស់គណៈបកប្រជាជនកម្ពុជាក្នុងការកាន់អំណាចនិងមិនឲ្យគណៈបកប្រឆាំងណាមួយអាចបដូររំលំគណៈបកប្រជាជនកម្ពុជាបានឡើយ มันដឹងថាលោកហ៊ុនម៉ាណែតសន្យាបែបណាជ្រើបណ្ណាជាមួយយួនហើយលោកហ៊ុនសែនក៏សន្យាបែបណាជ្រើបណ្ណាជាមួយចិនដែរអញ្ចឹងហើយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនឹងខ្ល័យទៅជាគុណអុកតើហាយរបស់យួននឹងចិនពេលដែលលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតខ្ល័យទៅជាគុណអុកយួននឹងចិនតើហាយដូច្នេលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបានកំពុងដឹកនាំកម្ពុជានាំឲ្យកម្ពុជាខ្ល័យទៅជាគុណអុករបស់យួននឹងចិន ជារដ្ឋភិបាលលូហ៊ុនសែនរងការចោតប្រក annt ថាបានលួចចុះកិច្ចព្រមព្រៀងសម្ងាត់ជាមួយនឹងប្រទេសកុម្មុយនីស្តចិនដើម្បីអនុញ្ញាតឲ្យកងទ័ពចិនបោះទីតាំងឈរជើងនៅលើទឹកដីខ្មែរសារព័ត៌មានប្រចាំឈ្មោះរបស់សហរដ្ឋអាមេរិកគឺ The Wall Street Journal បានរាយការណ៍ពីខែកក្កដាក្នុងឆ្នាំ2019ថាកិច្ចព្រមព្រៀងសម្ងាត់នោះអនុញ្ញាតឲ្យកងទ័ពចិនគ្រប់គ្រងកម្ពុងផែកងទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនេះ អាចបន្តនៅរឿងរាល់10ឆ្នាំម្ដងថ្មីតបិតតែរដ្ឋវិបាលកម្ពុជានឹងចិនបានចេញមុខប៉ះលិសែតរឿងនេះក្តីប៉ុន្តែភាគីទាំងពីរពុំដែរបានបង្ហាញផោះតាងនិងព័ត៌មានដែលអាចគួរឲ្យចិត្តទុកចិតបាននោះឡើយលឿនពេលនេះទៀតមូលដ្ឋានតបជើងទឹករៀមតែត្រូវគេសង្ស័យថាមានវត្តមានរបស់កងតបចិនជាច្រើនឆ្នាំមកហើយនោះបានប្រែព្រួលខ្លាំងនៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះ សំណងថ្មីថ្មីមួយចំនួនរួមទាំងហេដ្ឋារចនាសម្ព័ន្ធដទៃទៀតបានលើកចេញជារូបរាងឡើងគណៈមន្ត្រីកម្ពុជាវាយគំពេចអាកាដែលជាជំនួយរបស់អាមេរិកដោយគ្មានជួនដំណឹងទុកជាមុនព្រមទាំងមានសកម្មភាពបូមខ្សាច់ស្ដារជម្រើទឹកសំណត់នៅមូលដ្ឋានកងតពជើងទឹករៀមជាដើមក្រុមអ្នកខ្លอมមឺលើកឡើងថាបើទោះបីជាមានការបអ�ស្賴ត្រឹមតែការលើកឡើងជាសាធារណៈពីសំណាក់លោកហ៊ុនសែននិងមន្ត្រីរបស់លោកក៏ដោយ ក៏មិនអាចលៀងចម្រះមន្តិលសង្ស័យពីសហរដ្ឋអាមេរិកបានដែរ